Dine ya chom na mir kap pat ngan dang mir kap tu jar tak ya ri ជាមួយ ya mir kap កំនំគូតព្រីស្នីត ហើយឥឡូវហ្នឹងឲ្យពួកខ្ញុំហ្នឹងឲ្យដីធ្លីទៅហ្នឹងហ្នឹងពីប្រអ៊ំខ្ញុំហ្នឹងឲ្យមានធ្វើចកាអីទៅហ្នឹងហើយឥឡូវហ្នឹងហើយពីមុនមកទំនាស់ជាមួយក្រុមចិន ខ្ញុំអញ្ចឹងហើយបងបងខ្ញុំគាត់និយាយអញ្ចឹងឥឡូវខ្ញុំសុំឲ្យស្នើទៅខេត្តស្នើទៅសម្ដេចនាយករដ្ឋមន្ត្រីឲ្យជួយពួកខ្ញុំផងឥឡូវហ្នឹងសួរបើសួរគាត់ធ្វើប្លង់ធ្វើអីពួកខ្ញុំមិនដឹងទេពួកខ្ញុំព្រោះតែជាមួយចិនទេប៉ុន្តែដីពួកខ្ញុំតាំងពីមុនរហូតដល់ឥឡូវហ្នឹងអញ្ចឹងសូមសម្ដេចជួយកូនចៅផង បាទសូមគោរពអាយដាមទាំងយករដ្ឋមន្ត្រីហ៊ុនម៉ាណែតសម្ដេចជួយកូនចៅចឹងដីនេះខេត្តមណ្ឌលគិរីនេះគឺខ្ញុំជនជាតិភ្នងភាគតិចនៅខេត្តមណ្ឌលគិរីសូមសម្ដេចហ៊ុនម៉ាណែតជួយជាការវិលជុំរបស់ខ្ញុំឥឡូវខ្ញុំឆ្លោះតែជាមួយចិនទេក៏ប៉ុន្តែឥឡូវនេះមានឈ្មោះសៀងបាក់សួរថាអីធ្វើប្លង់រឹងប្លង់រឹងពីលើកូនចៅអញ្ចឹងសូមសម្ដេចហ៊ុនម៉ាណែតជួយកូនចៅផង តណាតអត្រេតហេងហើយរឿងនេះទៅអត់យ៉ាងងាន់នេះងាន់ទៅងាន់ដល់យ៉ាយកក៏ហុំចំណាំទេអានេះលហងយ៉ាចឹងតហងតាំងយ៉ាស៊ូរីបើមានបើជិតារីហិនគេតំអៀនថាពីណាពីណាអូនេះហិនហុំនេះតោហុំតោកូនឆៅអកเดินปะเกยรีเติมเดลิเกปตัดอันปีนาปีนาโอลันรี อันเกิลอันតលើសម្ដេចកើលកូនឆៅចានអនវ៉េះចានថងអនកូនឆៅរីលើអនតឡប់តិរែលអនវ៉េះលាក់ណែហិនហុំជីណែរីគេតាច់អនពីណាអូហិនទេថានបាឆឆិតរីណែយ៉ាលំគេអនពីណាឆអូកូនឆៅអកណានបារី បុកសម្ដេចហ៊ុនម៉ាណែតប៉ុណ្ណាជួយជាពលរដ្ឋអង្គជាពលរដ្ឋពងពិបាកដីទឹកបន្តិចបន្តិចម្នាក់ហើយឥឡូវគេមកគេសង្កត់យកនេះគេធ្វើប្លង់អីនេះឥឡូវសូមជួយប្រជាពលរដ្ឋអង្គប្រជាពលរដ្ឋមានបន្តិចបន្តិចម្នាក់ទេ ខ្ញុំសូមគោរពឯកឧត្តមហើយនាយករដ្ឋមន្ត្រីជួយឲ្យប្រាប់អស់កូនចៅផងខ្ញុំរស់នៅទឹកដីមណ្ឌលគិរីហើយពីមុនមកក្រុមចិនគេទៅតាំងប្លង់តាំងអីនៅទឹកដីមណ្ឌលគិរីនេះឥឡូវខ្ញុំតស៊ូតស៊ូក្រុមចិនគេថាចាំអាអាញាធរដោះស្រាយរងចាំអាញាធរដោះស្រាយគេមិនដោះស្រាយទេហើយឥឡូវពួកខ្ញុំកូនចៅសូមវិលត្រឡប់មករស់នៅធ្វើការធ្វើស្រែគៀលគោគៀលក្បីនៅលើទឹកដីនេះហើយស្រាប់តែលើមានឈ្មោះសៀងប៉ាក់សួរមកធ្វើខ្លាំងធ្វើអីនៅលើដីពួកខ្ញុំពួកខ្ញុំមិនស្គាល់សៀងប៉ាក់សួរទេមិនព្រមទេហើយពួកខ្ញុំសុំលើដីមកវិញ ហើយគាត់ដាំអី ហើយសៀងប៉ាក់សួរនឹងមកបានដីមកពីណាហើយគាត់ជនជាតិឬក៏ខ្មែរឬក៏យួនឬក៏ចិនហើយពួកខ្ញុំដែរស្គាល់ទេលើតែឈ្មោះហើយចង់ធ្វើតាមនៅលើទឹកដីពួកខ្ញុំពួកខ្ញុំមិនព្រមទេពួកខ្ញុំជនជាតិ ការ ខ្លោ ថា ងនេះ គាត់នៅណាគាត់ដាំនោះ គាត់ ឡង គាត់គាត់ធ្វើការស្រែទីនេះហើយរស់នៅទីនេះហើយរួមទាំងបងប្អូនទាំងប្រមាណនេះ របស់គាត់ ពីមុនមកម៉ែខ្ញុំពួកខ្ញុំនាំធ្វើការនៅទីនេះរយៈពេលច្រើនឆ្នាំហើយពីមុនមក ដូច ខ្ញុំមិនសុំចិត្តតែមកសៀងបាសួរយកដីពួកខ្ញុំ មាន សូម បងអីទាំងទៅ ដាច់នាយករដ្ឋមន្ត្រីជួយអត្រាកុំឲ្យកូនចៅ ជាង ផង បាក់សួរហ្នឹងគាត់ធ្វើប្លង់រឹងហ្នឹងហើយគាត់មានតែกระดาษហ្នឹងហើយគាត់ទិញពីជនខើខូច គាត់តែងពីជនណាពួកខ្ញុំមិនដឹងទេហើយពួកខ្ញុំជាម្ចាស់ដីមិនដែលស្គាល់មិនដែលឃើញមុខមិនដែលដឹងមិនដែលឮផងមិនដឹងគាត់រស់នៅនៅទីណាទេមិនដឹងជនមកមកពីណាទេ អង្គការ ហើយពួកខ្ញុំមិនសុខចិត្តទេជាម្ចាស់ដីនៅ ខ្ញុំនេះ ដី សិត មណ្ឌល តែឥ គិរីនេះ ឡូវចៅគណៈបកប្រជាជនបោះឆ្នោតឲ្យសម្ដេចរហូតរហូត ពេលឡាកັບរីយ៉ងងានចាំណែចិនទៅយ៉ាទៀតសៀងប៉ាសួរមកកັບហាត់ស្គាល់ពួកមក មានតែដីចកាធំធំ បើសិនជាពួកខ្ញុំមិនបានទឹកដីនៅមណ្ឌលគិរីមិនប៉ាត់ប្រកាសទៅនឹងហើយសុំសៀងប៉ាសួរមកស្បាត់ជាមួយពួកខ្ញុំនៅក្នុងដាស់ស្រុកខ្មុំសុំធរណីឲ្យកាច់តពួកខ្ញុំជនជាតិសោះ ខពួកខ្ញុំមិនដែល បើពួកខ្ញុំមិនបានធ្វើចការនេះប៉ាត់ប្រកាសពុកម៉ែអំពូមីងខ្ញុំ ហ៊ានបង្ខិត បើគាត់ចង់រំលោភទឹកដីពួកខ្ញុំសុំស្បាត់បើពួកខ្ញុំមិនមែនរស់នៅទីនេះទឹកដីមណ្ឌលគិរីមិនបានប៉ាត់ប្រកាសទៅនឹងពួកខ្ញុំសុំងាប់បើសិនតែគាត់ចង់បំពេញលើទឹកដីពួកខ្ញុំទៅនឹងឲ្យសៀងប៉ាសួននឹងឲ្យងាប់ចុះតែរឿងហ្នឹងខ្ញុំមិន គ្នាដែរថាសូមសម្ដេ ទេ ច មិនដឹងទេមិនដឹងថាទេខ្ញុំនិយាយតាមបាត់ខ្ញុំបាត់ពួកខ្ញុំ ជួយ ផ្ទាល់ទូដៃកៅគណៈកម្មការចុងមក ជួយរដ្ឋមន្ត្រីជួយចេញប្លង់ឲ្យប្រជាជនឲ្យកូនចៅពួកខ្ញុំទៅនេះផង ចុះមកជួយកូនចៅមកចុះមកមើលផ្ទាល់មកសម្ដេចអើយ។